ពលរដ្ឋសាធារណៈកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1រសៀល។កម្មវិធីព័ត៌មានដោយសារពិសេស។រដ្ឋសភាប្រកាសទទួលស្គាល់សុពលភាពតំណាងរាស្ត្រថ្មីចំនួន41រូបមកពីគណៈបកចំនួន3ក្រុមតំណាងរាស្ត្រកណ្ដាលឆ្លើយតបនឹងសេតវិមានអាមេរិកថាប្រជាធិបតេយ្យនៅកម្ពុជាគឺស្របតាមបរិបទកម្ពុជា។សកម្មជនបដិថានថាវត្តមានមន្ត្រីអូស៊ីណូរ៉
ដែលបានមកពីការបែងចែកអាសនៈរបស់អតីតគណៈបកសង្គ្រោះជាតិត្រូវបានរដ្ឋសភាប្រកាសផ្តល់សុពលភាពជាផ្លូវការហើយនៅព្រឹកថ្ងៃច័ន្ទទី23ខែវិច្ឆិកានេះក្នុងនោះខ្សែសម្ងាត់មកពីគណៈបកហ្វុនស៊ិនពេជ្ររបស់ព្រះអង្គម្ចាស់នរោត្តមរណឌិតពីអ្នកមកពីគណៈបកសញ្ជាតិកម្ពុជានិងម្នាក់មកពីគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចចំណែកដើម្បីអាសនៈទៀតដែលនៅសេសសល់នៅមិនទាន់មានការបែងចែករលាយនោះទេបន្ទាប់ពីគណ
ទីមួយប្រជុំពេញអង្គលើកទី9នីតិកាលទី5បានប្រកាសទទួលស្គាល់សុពលភាពតំណាងរាស្ត្រថ្មីចំនួន41រូបមកពីគណៈបកនយោបាយចំនួន3ក្នុងនោះរួមមានទីមួយគណៈបកហ៊ុនសែនពេជ្រមានចំនួន61រូបទី2គណៈបកសញ្ជាតិកម្ពុជាមានចំនួន2រូបនិងគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចមានចំនួន1រូបគឺលោកហ៊ុនរិទ្ធចម្រើនជាតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាល កិច្ចប្រជុមរដ្ឋសភានៅថ្ងៃនេះបានធ្វើឡើងក្រោមអធិបតីភាពរបស់លោកហេងសំរិទ្ធប្រធានរដ្ឋសភាដែលមានគោរមចូលរួមចំនួន67រូបប៉ុន្តែมันមានវត្តមានរបស់លោករយុរដ្ឋមន្ត្រីហ៊ុនសែននោះទីដែលឡែកសម្តេចក្រុមព្រះនរោត្តមរណរដ្ឋដែលបានអវត្តមានពីកៅអីរដ្ឋសភាជាង10ឆ្នាំពលគឺចាប់តាំងពីព្រះអង្គត្រូវបានធ្វើបព្វប្រហារកាលពីខែតុលាឆ្នាំ2006មកនោះបានបង្ហាញព្រះភ័ក្ត្រនៅក្នុងកិច្ចប្រជុំនេះជាលើកដំបូងតទៅស
ក្រោយពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារណរដ្ឋអតីតគណៈបក្សសង្គ្រោះជាតិចំនួន55អាសនៈក្រោយពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារណរដ្ឋអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារណរដ្ឋអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារណរដ្ឋអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារណរដ្ឋអតីតគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសាធារ
ការសរសេរនៅលើទំព័រ Facebook របស់ខ្លួននៅថ្ងៃទី 27 ខែវិច្ឆិកានេះដោយបានហៅការប្រកាសសុពលភាពតំណាងរាស្ត្រថ្មីទាំង 44 រូបនេះថាគឺជាពួកទទួលផលចោលប្លន់ឆន្ទៈរាស្ត្រថាបានបង្ហាញមកហើយគួរជំនឿថាបន្ទាប់ពីទទួលបានការប្រកាសសុពលភាពជាតំណាងរាស្ត្រថ្មីពីរដ្ឋសភានៅថ្ងៃនេះហើយតំណាងរាស្ត្រថ្មីទាំង 44 រូបមកពីគណៈបញ្ញយោបាយទាំង3នឹងត្រូវចូលទៅស្បត់នៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រកម្ពុជាលើថ្ងៃបន្ទាប់មុននឹងចាប់ផ្ដើមបំពេញការងាររបស់ខ្លួន សូមបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់ពីររូបនៃគណៈបកហ៊ុនស៊ិនពេជ្រគឺលោកជូហុកគ្រីបានក្លាយជាបេក្ខជនអនុប្រធានទី1នៃរដ្ឋសភាហើយលោកណុតសុខុមក្លាយជាបេក្ខជនអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបសម្តេចក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនស៊ិនពេជ្របានមានបន្ទូលយ៉ាងដូចនេះទៅកាន់ក្រុមអ្នកកាសែតបន្ទាប់ពីព្រះអង្គនឹងមន្ត្រីសារសរុបទៀតចាកចេញពីកិច្ចប្រជុំពេញអង្គនៃ
ในวิมอกปีคณะปะกำนันนายประมาณเชี่ยดับเนี้ยบันเจงสิกระทายการมวยบังไฮปีกาสัสไลนั่งชายตอบนั่งสิกระทายการรบเสตตาวิมีนสารอเมริกาปีทั้งไงที่รับรำปีแควิจการกันลองตื้อเลิกการดมลีคณะปะประชังนั่งหลัดที่ประเชียทับปไตในกัมพูชีขนงลีคารบักรมดำนางที่ปะกำนันนายบันเจ้าท่าประเชียทับปไตในกัมพูชีคือสอบตามปฏิบัติกัมพูชีซึ่งเพื่อนอเมริกา ในขนมสกเลทลายการจำนวนปรามปีตมปัวหนึ่งมีนฮัตเลคาเนตดำนางรีมวกปีกนาปะการนำนัดประมาณดับเนี้ยบ้านเป็นเจ้าท่าหลัดที่ประชีตปไตยกัมพูชีคือสอบตามปฏิบัติระบบกัมพูชีจับตั้งปิดชนะมือป้อนประมุ่นกายสบายหมอกหลัดที่ประชีตปไตยระบบกัมพูชีคือมีนพิพิธสร้างชื่อประเทศจีนและเครื่องลำบอนกรมดำนางรีมันต่อท่ากัมพูชีมันบ้านดาคลีดง่ายปีประเทศนี้เนี้ยโดยการอัฐทิบายระบบเนี้ยนอปิสิตาบีมีนได้ขมิ้นมูลฐานอุตีชิมวยคืนนี้
ลิขิตระบบกรมดำเนินการเรียกมกปีกนาปะประชาจึงกัมพูชีบานเบาะสลายเรื่องสกามาเพียบมวยจำนวนโดยจิการมีคณะปะสังครูชีตกาบัดองการสังคมสิเวลหนึ่งประปอนสับสายหนึ่งกาวีดำไล่แต่เลือกกาบัชนาชนะปีปอนดับประบายกลายเป็นลิขิตเตียงประปีตุ่มปัวบานจอดจีสมนุจุ่มปัวกาอนุวัตระบบตุลาการรวมเตียงดำเนินการบัชนาระบบกัมพูชีในชนะปีปอนดับประบายจีดามส่งจำนวนท่ากาปิดไงตีดับประมวยคาเวจิกากรองเต๋อตุลาการกบูลปฏิกัมพูชีบานสำหรับจำเรียกคณะปะสังครูชีตดาวจีคณะปะประช่างทุ่
ដែលមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃក្រុមតំណាងរាស្ត្រមកពីគណៈបកកណ្ដាលអំណាចបញ្ជាក់ថាសហរដ្ឋអាមេរិកដើរជាអ្នកអះអាងថាខ្លួនស្រឡាញ់លទ្ធិប្រជាធិបតេយ្យមិនត្រូវយកបញ្ហារំលាយគណៈបកសង្គ្រោះជាតិមកធ្វើជាមូលហេតុសំខាន់ទីប៉ុន្តែត្រូវស្វែងយល់ពីមូលហេតុនៃការរំលាយនេះ បន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ជាឲ្យក្រសួងមហាផ្ទៃបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅព្រឹកថ្ងៃច័ន្ទនេះលោកឧបនាយករដ្ឋមន្ត្រីសខេងបានមានប្រសាសន៍ប្រាប់ក្រុមអ្នកកសិកម្មនៅសភាថាការងារគ្រប់គ្រងអង្គការសមាគមគឺធ្វើទៅតាមច្បាប់មិនមែនគ្រប់គ្រងតាមបទបញ្ជានោះទេសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីសខេងតែការគ្រប់គ្រងនេះគ្រប់គ្រងតាមបទនេះមិនមែនតែគ
đối ban kiểm điểm mấy tha mình mới đề xuất nối để ông ca na cả đời và đây dừng cuộc đấu tam lẽ khăn để cả bỏ kế để ban tầm khó nơi cửa xuống mà thì vậy để xét cho mình ai kiểm điểm thằng ông ca này được ông ca nối thì บ้าเป็นอะไรจะบอกสิ่งที่อาจารย์ช่วยกันเป็นอะไรคนนึงโอ้ในเรื่องนั้นจะมันอาจจะเรียนจุ่มบ้านหรือว่าปิการนี่จะไม่เติมแม้แต่สิ่งนู้นเรื่องการนั้นก็ต้องยึดประเด็นมีนไอพอลไอพอลจะบอกหลอกจังมันอาจจะโดยทั่วไปบุ้ยเด็กมีไอพอลบ้านดี សូមបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី25ហ្នឹងបានបញ្ជាផ្ទាល់មាត់ឲ្យក្រសួងមហាផ្ទៃបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបើតាមលោកហ៊ុនសែនអង្គការក្រៅរដ្ឋាភិបាលមួយនេះបង្កើតឡើងដោយលោកកឹមសុខាក្រោមការបង្កប់បញ្ជារបស់សារ៉មរិចប៉ុន្តែនាយកការអង្គការនេះអះអាងថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមិនជាប់ពាក់ព័ន្ធនឹងសកម្មភាពនយោបាយនោះឡើយ ចំណែកនៅប្រមាណនៅប្រមាណម៉ោងក្រោយពីទំព័រFacebookរបស់បណ្ដាញព័ត៌មានFresh News ត្រូវបានចលនាមឹកលួចគ្រប់គ្រងរហូតមកទល់ពេលនេះថ្នាក់ដឹកនាំនៃអង្គភាពFresh News អះអាងថាត្រូវបានយកមកគ្រប់គ្រងវិញហើយដោយបញ្ជាក់ទៀតថាក្រុមអាណាមឹកទាំងនោះមានមូលដ្ឋាននៅសារ៉មរិចនិងកាណាដាសូមបញ្ជាក់ថាភ្លាមៗក្រោយការលួចទំព័រក្រោយការលួចគ្រប់គ្រងទំព័រFacebook ក្រុមចំណារមឹកបានបង្ហោះព័ត៌មានពីការធ្វើឃាតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកនេះដែរបានបង្ហោះសារនៅក្នុងទំព័រFacebookរបស់លោកថាលោកមន្ត្រីបានគេធ្វើឃាតហើយព័ត៌មានខាងលើនេះគឺជាព័ត៌មានមិនពិតមានបំណងអាក្រក់បង្កចលាចលដល់ជនទុច្ចរិតនិងជនខិលខូចមួយចំនួនដែលបានលួចចូលគ្រប់គ្រងFacebookរបស់ក្រុមការងារFresh News ក្រុមការងារបរិស្ថានចំនួន6រូបរួមមានវិរៈជនប្រៃឈើនិងបរិស្ថានពិភពលោកលោកអ៊ូចលេងផងនោះត្រូវបានក្រុមឧស្សាហកម្មរយៈបរិស្ថានក្នុងតំបន់ការពារបរិស្ថានប្រៃឡង់ស្រុកជ័យសានខេត្តព្រះវិហារហាមមិនឲ្យចូលដាក់ស្លាកនិងបដាសូមជួយរក្សាព្រៃឈើកាលពីព្រឹកថ្ងៃអាទិត្យទី26មិថុនាឆ្នាំ2020ក្រុមសកម្មជនបរិស្ថានដែលត្រូវបានរៀបរៀងនោះយល់ថានេះគឺជាសកម្មភាពខុសច្បាប់ដើម្បីលាក់បាំងរូបភាពពុករលួយរបស់មន្ត្រីឧស្សាហ
ជាជនជាតិដើមភាគតិចដែលបានចូលរួមធ្វើដំណើរទៅបិទស្លាកបដាក្នុងតំបន់ការពារបរិស្ថានព្រៃឡង់
ស្ថិតនៅភូមិពើកឃុំពត្រាស្រុកជ័យសែនខេត្តព្រះវិហារបានដឹងថាក្រុមអូសៀនរៈ4នាក់បានរៀបរៀងនិងហាមឃាត់សកម្មភាពការពារបរិស្ថានរបស់ពួកគេក្នុងហេតុផលមួយដែលក្រុមសកម្មជនយល់ថាជារឿងខុសនឹងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជានិងផ្ទុយពីប្រសាសន៍របស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលតម្រូវឲ្យមានការសហការគ្នាការពារបរិស្ថាននិងព្រៃឈើ លោកហេងត្រាបញ្ជាក់ថាពួកគេត្រូវបង្ខំចិត្តត្រឡប់មកវិញជាមួយនឹងស្លាកនិងបដាជាង500ផ្ទាំងខណៈទៅតែចូលបានជាង2គីឡូម៉ែត្រហើយបិទបដាអស់ប្រមាណ10ផ្ទាំងប៉ុណ្ណោះប៉ុន្តែប្រធានឧស្សាហនរៈប្រចាំទឹកព្រះវិហារលោកចិនមនោរិទ្ធបានប្រាប់វិសុបារាំងថាការហាមឃាត់នេះក៏ព្រោះតែក្រុមសកម្មជនមិនបានសហការជាមួយនឹងក្រុមមន្ត្រីឧស្សាហនរៈដែលមិនព្រមបង្ហាញពីគោលបំណងជាក់លាក់ពីសកម្មភាពរបស់ខ្លួនតាមលោកចិនមនោរ
ពីសកម្មជនចូលទៅក្នុងព្រៃជ្រៅទៀតផង លោកចិនមណរដ្ឋបានអះអាងថាដោយសារតែការសហការនេះហើយទើបធ្វើឲ្យបាត់រំលឹកព្រៃឈើក្នុងតំបន់ការពារព្រៃឡង់ខេត្តព្រះវិហារនេះមានចំនួនតិចតួចបំផុតនាពេលសប្តាហ៍នេះប៉ុន្តែបើតាមក្រុមសកម្មជនការពារបរិស្ថានតាំងពីមានវត្តមានរបស់មន្ត្រីឧទ្យានុរក្សគឺព្រៃឈើក្នុងតំបន់នេះស្ទើរតែហិនហោចទៅហើយបើប្រៀបធៀបទៅនឹងបណ្ដាឆ្នាំមុនៗព្រោះតែការជួយសម្រួលពីមន្ត្រីបរិស្ថានទៅដល់ឈ្មោះទុច្ចរិត ក្រុមការងារការពារបរិស្ថានហ៊ានអះអាងទៀតថាការហាមឃាត់មិនអោយក្រុមពួកគេចូលទៅក្នុងតំបន់ព្រៃឡង់នាពេលនេះគឺដើម្បីលាក់បាំងបាត់ល្មើសនៅអំពើពុករលួយនៅក្នុងតំបន់នោះដែលមិនទាន់មាននរណាម្នាក់អាចទប់ស្កាត់បានតាមការសង្កេតរបស់ក្រុមការពារព្រៃឈើនេះបានមើលឃើញថាព្រៃឈើក្នុងតំបន់អភិរក្សព្រៃឡង់នាពេលសប្តាហ៍នេះនៅសល់តែប្រមាណ40%ប៉ុណ្ណោះក្នុងទំហំព្រៃឈើលើដីជាង40,000ហិកតាជុំវិញខេត្តចំនួន4នៅប្រទេសកម្ពុជា រយៈពេលដប់ខែឆ្នាំ2017នេះអាញាធរខេត្តបន្ទាយមានជ័យបានទប់ស្កាត់ពលករចំណាក់ស្រុកបានចំនួន7,500នាក់ក្នុងនោះមានស្រី256នាក់និងកុមារ50នាក់នេះបើតាមអភិបាលរងខេត្តបន្ទាយមានជ័យដែលបានលើកឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារកាលពីថ្ងៃទី23ខែវិច្ឆិកាបើតាមលោកស្រីពុកណាឌីអភិបាលរងខេត្តបន្ទាយមានជ័យអាញាធរនៅតែបន្តដាក់វិធានការដល់កម្លាំងឈរជើងតាមបន្តព្រំដែនឲ្យទប់ស្កាត់ពលករចំណាក់ស្រុកដែលទៅធ្វើ
ដែលនាំចូលពីប្រទេសថៃកាលពីថ្ងៃទី26ខែបុរមកជាការបាត់តាមអគ្គសនងការដ្ឋាននគរបាលជាតិទំនិញទាំងនោះរួមមានដូចជាធុងតកកកញ្ច្រែងជ័រផ្ទះឆាចំណីសត្វគោប៊ីជេងទឹកជ្រលក់សាប៊ូខោអាវជជុះជាដើម យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងមហាសេដ្ឋីប្រេងប្រទេសអារ៉ាប៊ីសាអូឌីតនៅថ្ងៃអាទិត្យមិនសមិញបានប្រកាសបង្កើតសម្ព័ន្ធប្រទេសអ៊ីស្លាមដើម្បីប្រយុទ្ធប្រឆាំងក្រុមភេរវនិយមនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការពីជាតិរបស់ប្រទេសអ៊ីស្លាមចំនួន40នៅក្នុងពិភពលោករាជបុត្រស្នងរាជរបស់អារ៉ាប៊ីសាអូឌីតគឺព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាម៉ុនបានប្រកាសប្រយុទ្ធប្រឆាំងក
ប្រទេសកម្ពុជាបានធ្វើការប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិមកពីប្រទេសអ៊ីស្លាមចំនួន40នៅលោកសាសិបប្រទេសកាន់សាសនាអ៊ីស្លាមមកពីអាស៊ីអាហ្វ្រិកដាមូពីដូចជាប៉ាគីស្ថានទូគីឬក៏នីជេរីយ៉ាជាដើមបានចូលរួមនៅក្នុងសម្ព័ន្ធប្រជាឆាំងភេរវនិយមដែលអារ៉ាប៊ីសាអូឌីតនិកាយស៊ូនីតបានផ្ដួចផ្ដើមគម្រិតបង្កើតឡើងតាំងតែពីចុងឆ្នាំ2005 ទីស្នាក់ការកណ្ដាលរបស់សម្ព័ន្ធប្រទេសអ៊ីស្លាមនិងស្ថិតនៅទីក្រុងរីយ៉ាដក៏ប៉ុន្តែដឹកនាំដោយរដ្ឋមន្ត្រីការពារជាតិប៉ាគីស្ថានអ៊ីរ៉ាក់សេរីនិងអ៊ីរ៉ង់ដែលជាសត្រូវរបស់អារ៉ាប៊ីសាអូឌីតគ្មានមុខទេនៅក្នុងសម្ព័ន្ធប្រជាឆាំងភេរវនិយមក្នុងពេលដែលប្រទេសកាតាដែលធ្លាប់តែមានឈ្មោះនៅក្នុងបញ្ជីរៀងនាមការពីឆ្នាំ2015នោះគឺគ្មានបានបញ្ជូនអ្នកតំណាងរបស់ខ្លួនទៅក្នុងកិច្
ង្ការទូតជាមួយនឹងកាតានៅក្នុងបទចាប់ប្រកាន់ថាបានគាំទ្រក្រុមអ៊ីស្លាមជំនុំនិយមសម្ព័ន្ធប្រឆាំងភេរវកម្មត្រូវបានបោះសម្ពោធដាក់ឲ្យដំណើរការនៅក្នុងបរិបទមួយដែលតំបន់ដើមបូព៌ាកំពុងតែជួបនឹងភាពតានតឹងដោយសារតែការប្រឈមមុខចោតប្រកាន់គ្នាទៅវិញទៅមករវាងអ៊ីរ៉ង់ហើយនិងអារ៉ាប៊ីសាអូឌីតគូប្រជែងដណ្ដើមឥទ្ធិពលគ្នានៅដើមបូព៌ានៅថ្ងៃទឹកម្សិលមិញសម្ព័ន្ធប្រឆាំងភេរវកម្មត្រូវបានបោះសម្ពោធដោយរាជបុត្រស្នងរាជមហាមិតប៊ិនសាល់ម៉ាន់បុរសខ្លាំងរបស់អារ៉ាប៊ីសាអូឌីតដែលមានជំហរតឹងខ្លាំងជាមួយនឹងប្រទេសអ៊ីរ៉ង់អារ៉ាប៊ីសាអូឌីតបានចូលរួមរួចហើយនៅក្នុងសម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកដើម្បីប្រឆាំងទៅនឹងក្រុមជីហាតភេរវកម្មនៅក្នុងប្រទេសសេរីនិងនៅអ៊ីរ៉ាក់ក៏ប៉ុន្តែអារ៉ាប៊ីសាអូឌីតបានសម្រេចបង្កើត
ដែលបានបង្កើតការប្រឆាំងនឹងរដ្ឋបាលអូបាម៉ាដែលបានសម្រេចចុះកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយនឹងអ៊ីរ៉ង់ដែលជាគូសត្រូវរបស់រយ៉ាត់ តាំងតែមានបដិវត្តអារ៉ាប់ជាពិសេសនៅក្នុងសង្គ្រាមស៊ីវិលនៅប្រទេសសេរីមហាសិទ្ធិប្រេងអារ៉ាប៊ីសាឌីតមិនដែលបានលាក់លៀមទេពីមហិច្ឆតាចង់ធ្វើជាមេដឹកនាំក្រុមប្រទេសអ៊ីស្លាមនៅក្នុងលោករាជបុត្រស្នងរាជមូហាម៉េតប៊ិនសាល់ម៉ាន់អាចទូអង្គដែលអាចសម្រេចគោលដៅរបស់អារ៉ាប់ប៊ីសាឌីតនៅក្នុងកិច្ចប្រជុំនៅថ្ងៃទី31ព្រះអង្គបានបញ្ជាក់យ៉ាងដាច់ណិតថាក្រុមភេរវរិយមនឹងអាចលែងធ្វើសកម្មភ
ដែលបានបង្កើតនៅក្នុងប្រទេសកម្ពុជាហើយនឹងព័ត៌មានសង្កត់ដើម៣ប្រតិភពខាងទៅនឹងក្រុមភេរវកម្មនិយម រដ្ឋាភិបាលចក្រភពអង់គ្លេសនៅថ្ងៃច័ន្ទនេះបានចាប់ផ្តើមយុទ្ធសាស្ត្រថ្មីមួយសម្រាប់វិស័យឧស្សាហកម្មដែលមានបំណងធ្វើអន្តរាគមន៍ក្នុងវិស័យសំខាន់ៗដើម្បីដោះស្រាយការធ្លាក់ចុះនៃផលិតភាពនិងជំរុញពាណិជ្ជកម្មដើម្បីដោះស្រាយរាល់បញ្ហាថ្មីៗដែលបណ្តាលមកពីប្រេស៊ីលសូមជម្រាបជូនថានាយករដ្ឋមន្ត្រីថេរេសាមេបានបោះឆ្នោតចាកចេញពីសហភាពអឺរ៉ុបដែលបានចាប់យកវិធីសាស្ត្រធ្វើអាជីវកម្មដែ
ដែលលោកប្រធាននាយកបារាំងអេម៉ាន់អែលម៉ាក្រុងផ្ដើមទស្សនកិច្ចមួយជុំទ្វីបអាហ្វ្រិកនេះជាទស្សនកិច្ចលើកទី1តាំងពីលោកឡើងកាដំណែងជាប្រធាននាយកបារាំងមានប្រទេសអាហ្វ្រិកចំនួន3គឺប៊ូគីណាហ្វាសូកូឌីវ័រនិងប្រទេសកាណាដែលលោកម៉ាក្រុងអញ្ជើញទៅធ្វើទស្សនកិច្ចគោលដៅគឺពង្រឹងឡើងវិញនូវទំនាក់ទំនងរវាងបារាំងនិងអាហ្វ្រិកពិសេសស្ដារឡើងវិញនូវរូបភាពនិងឥទ្ធិពលរបស់បារាំងនៅក្នុងតំបន់ក្រៅព
ในลูมากรงเตาล้างทลายสระกฐานโยบายในจมพัวมุนิสัตประมาณเชียประบายรอยเนี้ยครองมหาเชียไลโอกาดูกูเนี่ยทั้งไงออกเกียสไอ้ให้เตาทลายหนึ่งสำนวนระบบนิสัตอย่างนู่นวิมีนประเทศในตะบันไดบารังบานตัวสกอลทาวัตเตอร์เมียนมหาจุนเจนิสัตเนียวกาหนุ่มเป็นแมนจิรูเพียบละอปันมันเตสำหรับบารังปิเซตังปีโลกเบลสกุมปาโอเรเตาบานปาตะก้อมหาจุนตุ่มเลียปีอมนายประเทศในตะบันไดบูกินาฟาโซครอง นำปีปอนดับบ้วนนึ่งได้บารังบานช่วยอันตรากุ้มจุ่มเลือดลูกเบลสกุมปาโอเรกือลูกฟรองซัวกุมปาโอเรแต่อาญาทัวบุกินาฟาโซเวงลูกฟรองซัวกุมปาโอเรได้กลมปงจวบในกาจับคลุ้นอันตรเจียดบานจวบเจ้าปีบอดเคตกรรมสำหรับเนี่ยกษัยมเนี่ยการบิชนำมวยปอนปรับบ้วนรอยการสปรับใบนี่เอาก้าวัตเมียนลูกมากรงขนงตึกใดบุกินาฟาโซองกาขนงสกเจจ้าบานอเปียวนิ้วอ่อยทัวปาตกรรมประชังหนึ่งวัตเมียนตีเฮียนบารังกาบ่มยกทุนเทียนทอมาเจียดปีสำนักรุงจะสหกระบารังหนึ่
ប្រទេសកម្ពុជាបានចូលរួមជំនួយកម្ពូលអឺរ៉ុបអាហ្វ្រិក អាទិភាពរបស់លោកម៉ាក្រុងនៅក្នុងជំនួបកម្ពូលអឺរ៉ុបអាហ្វ្រិកគឺទទួលបានការគាំទ្រផ្នែកហិរញ្ញវត្ថុពីអឺរ៉ុបសម្រាប់កម្លាំងប្រយុទ្ធប្រឆាំងភេរវនិយមនៅតំបន់សាហែលនិងសម្រាប់យុទ្ធនាការប្រឆាំងនឹងក្រុមឈ្មួញនាំជនអន្តោប្រវេសន៍មកកាន់អឺរ៉ុបដែលមានជនអន្តោប្រវេសន៍ខ្លះត្រូវបានគេទិញលក់ដូចជាទេសកល ប្រទេសចុងក្រោយនេះទស្សនៈគេរបស់លោកម៉ាក្រុងគឺកាណាដែលមិនមែនជាប្រទេសនិយាយភាសាបារាំងទេតែលោកម៉ាក្រុងចង់បង្ហាញពីការខិតចូលជិតរបស់បារាំងជាមួយប្រទេសអាហ្វ្រិកផ្សេងដែលមិនមែនជាអតីតអាណានិគមបារាំងយើងបញ្ចប់ព័ត៌មានអន្តរជាតិដល់នាយកអំពីប្រទេសឥណ្ឌូនេស៊ីមជ្ឈមណ្ឌលគ្រប់គ្រងគ្រោះមហន្តរាយនៅបន្ទុះភ្នំភ្លើងឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃច័ន្ទនេះបានប្រកាសការប្រុងប្រយ័ត្នខ្ព
chôn đại đôi nợ khổ đồng vốn chiên phạm bí khí lô mai bí phẩm lưỡng, ao chạy chân chia bắn đỏ hà xong xin. Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Presianu, Nang Kampung Cham 94.5 MHz.
លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ មួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាទៅក្រសួងមហាផ្ទៃឲ្យពិនិត្យច្បាប់មុនឈានដល់បិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាព្រោះមានជាប់ពាក់ព័ន្ធជាមួយលោកកឹមសុខាអតីតស្ថាបនិកនៃអង្គការនេះអង្គការសង្គមស៊ីវិលថាស្ថាប័ននេះមិនជាប់ពាក់ព័ន្ធជាមួយលោកកឹមសុខាទៀតនោះឡើយហើយពួកគេស្នើរដ្ឋាភិបាលគួរមើលពីគុណតម្លៃរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សនៅទីក្រុងភ្នំពេញអានឹ
ប្រហែលនឹងធ្វើតាមបរទេសណាអានឹងគួរមើលក្រសួងមហាផ្ទៃខ្មែរប្រហែលនឹងគឺថាបរទេសជាអ្នកឲ្យបកកើតមិនមែនខ្មែរអ្នកបកកើតគឺអានឹងបរទេសអ្នកឲ្យបកកើតមើលអាមកចាំមណ្ឌលសិទ្ធិមនុស្សនៅភ្នំពេញមួយទៀតព្រោះអានឹងគាត់គេថាគេឲ្យខ្ញុំដកខ្លួនចេញពីនយោបាយមករយៈហើយគេឲ្យខ្ញុំទៅបកកើតអង្គការក្រៅរដ្ឋាភិបាលឈ្មោះថាបច្ឆមណ្ឌលសិទ្ធិមនុស្សអញ្ចឹងគឺអានេះបរទេសឲ្យបកកើតអានឹងវាខុស
ไม่ใช่ปัญหาเด้แต่นี่ชนเกียรติไม่วันนี้ใครบอกอะไรเอาไปประกาศเอาเธอนี่เอาเธอดู กลายกาประกาศบอประมุขรัฐบาลโลกคนแสนโดยชนะไม่ใช่มันเดินรถสถิตมนุกัมพูชีบ้านเจงสิกได้ทลายการมวยกาปีมัสลิมได้ท่าองค์การนี้ตระบาดบังการล้างดำไปเลือกกัมพูชีดาวโชเลอร์มูลฐานครึ่งในเพียบไอเกรดดำลาเพียบซ้อมเพียบนั่งมันเรืองเมื่อเคยสโลดเรียนนี้ได้ลูกซ้อมคนเทียมีประเทศองค์การในเฟซได้เฟอร์กางเงี้ยแต่ต้องทางการบอชนอตแต่เมียนจบบอสนั่งเนียมจีประเทศองค์การในเคลียร์ท่า มันกวนนาเตียงกันในหลกกรรมสุขามบกจอบหนึ่งอเปลปัจจุบันนี้เตยไฟสวัสดิ์เสร็จเฉียบโดนสุดลูกกรรมเชียร์การสมองนั่งหลกกรรมสุขาที่ประเทศคนแต่ทำอีกาจะสมัยนั้นยูเอสไอดีไอเกย์ทำหน้าที่ช่วยทำใส่สุดลูกใส่เกียรติปไตยะป่ะมันเอาการมาถึงนู้นก็ตัวลอยปียูเอสไอดีอย่างนั้นนะว่าตัวหลวงอ๋อจังใจยังทำการมือทำใส่สุดลูกที่ในเกียรติปไตย ให้ไปอ่านเมนไอเปียกวันได้ป่วยก่อนลูกกำพร้าน้องก็ชกทีมเชี่ยมโดนสุดนุยูหายก่อนมาช่วยกระดาบบานโยบายใช่ไหมลูกยืนสถิรามันไรพนักจับในองค์การคอนเฟรนด์ได้เฟื่องกางเงี้ยแต่ตอนตื่นกะบอชนับได้นุ่งเมียนจะบอกท่าประสันบ้ามาเชี่ยมันเดินรถสถิตมันดูกัมพูชีบัดเฟียเวียกิจเรือมวยดัดคนที่งอคลังเมนเทนอีกชิ้นหนึ่งดัดคนที่งอเมนเทนได้เชี่ยมโดนสุดนุกัมพูชีกับบ้านจัดตามการสนับสนุนบอลลูกตามเราจับสำหรับ สถาบันติดกุลอยู่ต่อท้ายรูปวันกุลน่าจะตัวก็เกิดนั้นปฏิบัติละเมอบางเวลาเจอตรงนี้ติดกุลการนั้นรำเชื่อมตัวสนุนบางครั้งเชื่อมกรรมสุขาก่อนจีเนียนต้องก่อเสียดสถาปนักของการนี้ก็เวลาเมียนอันเกี่ยวกับวันที่มูลนิยมกรรมสุขาได้ว่าคนตกกรรมสุขาที่บรรดาการเราเคยเพียงในวันละเมอในชาติ เชื่อมโยงสุดมนุษย์นี่บ้านดูไม่ดังนองปีใบกลางค่ะจำนายลูกเปรียบก็ประทินองการดำลาเพียบกัมพูชีได้ที่องการมุ้ยทั่วการเงียบแต่ต้องตระหนักองเฟือปกรวยโยธากลัวแต่ยินการสืบองเกตไอบานจะบานรอจิมอนเซนจะทอมนะมุ่งหนึ่งจับเชื่อมการเพลย์ฉบับเอาไว้มุ้ยรัฐบาลจะได้รูปแบบในเพลย์ฉบับหนึ่งทั่วการสืบเกตไอบานหมดจับ หายโยงจะเลยพอตางโยงจะเลยอองแฮดเนียนเนียกรุ๊ปกรอนมันยังอาจจะเขียนการเสนอฉบับปานหายไว้ได้สำคัญคือตัวไม่เอาการสืบเกตการสืบเนตเฟื่องร้อยไอกระดิ่งไอผิวกระดิ่งกุมมันเป็นเจตนาหน้ามุ้ยไปบำราคุบบำรองนโยบายไปยื่นสืบปัดหนึ่งบ้านยี่ก่อนแต่จะคุณดีแต่วิธีโครงการอันวัดฉบับหนึ่งการเฟื่องเจตนาการหน้ามุ้ย
ដែលយកច្បាប់ជាគោលថាលោកស្រីចកសុភាពងាយជាការនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃម្សិលមិញថារយៈពេល10ឆ្នាំនៃការគ្រប់គ្រងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានប្រឈមនឹងការប្រតាយប្រតបពីគណៈបកកណ្ដាលណៃក៏ដូចជាគណៈបកប្រឆាំងហើយជាលទ្ធផលដែលមជ្ឈមណ្ឌលសិទ្ធិមនុស្សទទួលបានគឺការរិះគន់លើគោលការណ៍របស់ខ្លួនឯងទៅវិញទេតែលោកផៃស៊ីផាន់
ជាប្រកបខ្មែរម្នាក់គាត់ឈរឈ្មោះហើយកម្មវិធីជាច្រើនគឺមានបោះទេនៅពីក្រោយខ្នងឬក៏អ្នកជាអ្នកកំដរជាចំណុចការឬក៏ចំទៅតាមទីផលប្រយោជន៍របស់គាត់នឹងកម្មវិធីរបស់បោះទេប៉ុណ្ណឹងឯងរីឯការការពាររបស់ប្រជាពលរដ្ឋជាព្រៀបជាជាមួយតម្លៃដែលហេតុផលដែលមជ្ឈមណ្ឌលសម្រាប់កម្ពុជាបានចិញ្ចៀនបាយការបាយភូតក្រុមអុកឬបិទលឹកតាមពីតូរលេខតាមពីស្ថានភាពពិតប្រកបដើម្បីជា តែលិកោសម្រាប់ពូនៅខាងក្រៅយកជាខបតាងនៃប្របាយការណ៍នោះដើម្បីតែលិកោក្នុងការវិបហាមកលើកម្មវិធីហើយអង្គការឯមជ្ឈមណ្ឌលសិទ្ធិមនុស្សសិទ្ធិមនុស្សកម្ពុជាគ្រាន់តែជាផ្នែកនៃអង្គការឯយុមនរៃវ៉ាច់ឬក៏អង្គការដទៃទៀតដែលមានខិតប្រដាយនៅក្នុងការធ្វើឲ្យឬកងរំពងនៅសភាពអនុជាតិឬភាពមិនពិតមកលើស្ថាប័នរបស់គាត់ក៏ប៉ុន្តែអ្នកស្រីចកសុភាពនៅតែអះអាងថាមជ្ឈមណ្ឌលនេះមិនពាក់ព័ន្ធនឹង សកម្មភាពនយោបាយឬបំរើផលប្រយោជន៍គណៈបកណាមួយនោះឡើយបន្ថែមលើអំណាចអំណាងនេះលោកយើងសុធារាមន្ត្រីផ្នែកច្បាប់នៃអង្គការខុងហ្វ្រែស្នើឲ្យរដ្ឋាភិបាលគួរមើលឃើញពីគុណតម្លៃរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផងតាំងពីបង្កើតមករហូតមកពេលនេះជាពិសេសនៅប្រមាណឆ្នាំចុងក្រោយនេះខ្ញុំគិតថាតម្លៃដែល ជាអន្តរជាតិនៅកម្ពុជាបានជួយជាមួយនឹងរដ្ឋាភិបាលវាមិនអាចជាអនីយកម្មរដ្ឋាភិបាលគួរណាស់តែលើកទឹកចិត្តអង្គការសង្គមស៊ីវិលផ្សេងៗដែលធ្វើការពាក់ព័ន្ធទៅនឹងការការពារសិទ្ធិមនុស្សឬក៏ការផ្នែកផ្សេងៗគ្នាក្នុងការផ្សេងៗគ្នាក្នុងការយុទ្ធសាស្ត្របញ្ហាសិទ្ធិមនុស្សនេះជាបញ្ហាដែលធ្ងន់ធ្ងរនៅក្នុងកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយតាំងពី สมัยกรมนิติธรรมตอนไปสไลด์ทางตรงไปฉันตรงคอยเนี่ยคือทางมีปัญหาลมเปลี่ยนสุดลมสุดเสียสุดไอ้คลีเองนี่คือทางมีปัญหาทุนโฟนนะหายองค์การเต็มอ่อนนี่หายแบบบานช่วยรัฐบาลอย่างสัตย์สัตย์สัมลูกปลิบกอลประเทศองค์การดำเนินเพียบความต่อการเลือกตั้งนี้จะไม่ต้องหายได้คิมบานเลือกตั้งท่าตัวใบจีขนมแฮตซอนนั่งก็ได้ยืนโยอำนาจอำนาง อะไรแต่การมอบทราบชดชมวยปัจจุบันเขาโดยมันบานชดเป็นในขนมสถานที่เฉลี่ยได้กับกรมการเมียนหรือกับบานการเมียนในขนมเยอะไปกับลองเมาจังองค์การในมวยในมวยยี่เหมือนแมนชัดในขนมและคันดัดไตล์ในกรอยเปิดได้มีการปรับตัวในดักนอมดีการทอมตากระดานมีการปรับตัวในจุดปรับปัด การฝากตัวตัวอ่อนในนั้นน้อมไวๆก็เป็นอันเป็นการปรับปรุงในนั้นคือเลือกจะจัดตัวรัฐบาลโยกตาแต่ตอนนี้หมดกิจการนะจำนายลูกซ้ำคนที่มีประเทศองค์การในเฟซโกยกเคยแบบนี้ได้ว่าก็เจอเรื่องต่างดีสีใสได้คลิกแกะพรางการเงินสิ่งนุ่งการเงินอิสระนั่นก็ช่วยเชื่อมต่อครูตัวเมียนเชื่อมต่อครูช่วยต่อที่ดำเนินสายต่อเชื่อมต่อครูสิ่งนุ่งนั้นสับเปลี่ยนการเงินสมัติพอจะนั้นยังตามบ้าน ยังสังเกตเชื่อไงกลองหมาก็ค่อนข้างองค์การนี้เนี่ยก็ยังบางส่วนการจมูกเนี่ยได้สิทธิ์ใช้สิทธิ์ลงอีกนั่นนะวะดูเช่นนี้การเพียงก่อนที่เคยวางจุดเชื่อชราลอได้ช่วยเลือกช่วยสิทธิ์ลงในกรรมเชื่อมาแต่ลูกไทยสิบห้าชลอยตอบเสียงเนี่ยเพื่อบารมีก็จะเป็นเพื่อบารมีโดยเฉพาะในเรื่องฉบับล้อ กัมพูชาแต่สถาบันตุลาการตุลาคมไปจับผู้ถูกพิจารณาสอบสวนแต่จะออกพิจารณาเคสเรื่องระบบบอร์ดติดเฮ้ยองค์การจะมุ่งหาชี้องค์การมันเป็นรัฐบาลโน้ตพิจารณ์ก่อนกระจิบแนวเงียบบอร์ดติดสำนักการในสมัครเข้าไปย้อนดำเนินการเรื่องการเรียนรู้ใบเชิญจีจีงในองค์การมันเป็นรัฐบาล แต่มันปัจจัยนั้นมันมีโอกาสหามันสำหรับจำนวนหรือจำนวนมีการอยู่ไปโดยเฉพาะที่ยืมจังยืมอัตราแผ่นเงินบริการมาคือไปการแต่ไปคิดจะได้ก่อในการวิปลาสหรือการประชิดยืมจังบานแต่การปิดการเปลี่ยนสถานะจะไปในขนมที่ใช้ซื้อต้องการผลเพิ่มทางธุรกิจอภิปรายแทนที่ดังเดิม
លទ្ធិប្រជាធិបតេយ្យគឺមានន័យដាច់ដោយឡែកលទ្ធិប្រជាធិបតេយ្យនៅក្នុងបរិបទថ្ងៃសប្តាហ៍នេះគឺស្ថិតនៅលើអំណាចទៅលើក្រុមភាគច្រើននៅស្រុកណាទៅក្រុមភាគច្រើនអ្នកចាត់ចំណាត់ការហើយយើងឃើញថាអង្គការមិនមែនរដ្ឋាភិបាលតែបានតែជាភ្នាក់ងាររបស់ទេទៅការទៅគេបណ្ដាញបណ្ដឹងចេញពីប្រទេសហ្នឹងដូចជានៅប្រទេសឥណ្ឌាតែជាប្រទេសមួយដែលគេយល់ឃើញថាតែជាសកលថាជាប្រទេសមួយមានលទ្ធិប្រជាធិបតេយ្យប៉ុន្តែឆ្លើយតបនឹងការលើកឡើងរបស់លោកផៃស៊ីផានលោកអ៊ូវីរៈប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហានេះដោយថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាជាអង្គការចម្បងមួយនៅក្នុងចំណោមអង្គការដែលលេចធ្លោបំផុតនៅកម្ពុជាលោកថាការបាត់បង់នៃអង្គការនេះវានឹងមានផលប៉ះពាល់ធំធេងសម្រាប់អង្គការសង្គមស៊ីវិលនៅកម្ពុជាទាំងមូលសូមរំលឹកឡើងវិញថាលោកកឹមសុខាគឺជាអ្នកបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅក្នុងខែវិច្ឆិកាឆ្នាំ2002នៅដើមឆ្នាំ2007លោកកឹមសុខាបានលាឈប់ពីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបានបន្តអាជីពជាអ្នកនយោបាយវិញលោកអ៊ូវីរៈត្រូវបានតែងតាំងជាប្រធានជំនួសលោកកឹមសុខានៅដើមខែមីនាឆ្នាំ2014លោកអ៊ូវីរៈបានលាលែងពីតំណែងជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហើយបានជំនួសតំណែងដោយលោកស្រីច័កសុភ័ក្រដែលបច្ចុប្បន្ននេះជានាយិកាប្រតិបត្តិកម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvenue Link Cafe Dimension Pro Bat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង011 816 222នេះការ Fresh Cambodia ជាអ្នកឯកទេសទឹកស្អាតទំនាក់ទំនងទូរស័ព្ទលេខ010 744 944 Cooling Film មានសេវាបិទ Sticker ទប់កាំរស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន Sticker សុវត្ថិភាពការពារបែកកញ្ចក់សូមតាក់ទងតាមទូរស័ព្ទលេខ092 99 88 77ឬ093 22 00 23សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Fu Non សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជាផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់500ដុល្លារលោកអ្នកនឹងទទួលបានឆ្នោតសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តទស្សនៈព្រឹត្តិការណ៍ពិភពលោកកាលពីថ្ងៃច័ន្ទទី20ខែវិច្ឆិកាកន្លងទៅរដ្ឋាភិបាលអាមេរិកបានសម្រេចដកសិទ្ធិជននៅបណ្ដាអាសន្នពីជនជាតិហៃទីចំនួន 58,000 នាក់សប្ដាហ៍ថ្ងៃជនជាតិហៃទីទាំងនោះកំពុងរស់នៅលើទឹកដីអាមេរិកក្រោមលក្ខន្តិកៈការពារបណ្ដាអាសន្នលក្ខន្តិកៈពិសេសក្នុងឋានៈជាជនភៀសខ្លួននេះត្រូវបានផ្ដល់ឲ្យពួកគេក្រៅពីប្រទេសហៃទីត្រូវបានបំភ្លេចបំផ្លាញដោយសារតែគ្រោះរញ្ជួយដីកាលពីដើមឆ្នាំ2010តាមរយៈសេចក្តីសម្រេចនេះរដ្ឋាភិបាលអាមេរិកនឹងបញ្ជូនជនជាតិហៃទីទាំងនោះត្រឡប់ទៅប្រទេសកំណើតវិញសំឡេងប្រជាតវ៉ាពីក្រុមអ្នកជំនាញកំពុងតែក៏ក្រាក់ឡើងដើម្បីជំទាស់នឹងសេចក្តីសម្ដែងរបស់អាជ្ញាធរអាមេរិកសូមស្ដាប់ការអធិប្បាយរបស់ប៊ូលីនដាវីតដូចតទៅមកយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃអាមេរិកបានយ៉ាងថាជនជាតិហៃទីទាំងនោះមានរយៈពេលចំនួន18ខែដើម្បីរៀបចំខ្លួនត្រឡប់ទៅប្រទេសកំណើតវិញពលគឺពួកគេត្រូវចាកចេញពីទឹកដីសហរដ្ឋអាមេរិកឲ្យបានមុនថ្ងៃទី22ខែកក្កដាឆ្នាំ2019មកតាមលោកស្រីអេលែនវីគីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាមេរិកបានបញ្ជាក់ថាសេចក្តីសម្រេចដកសិទ្ធិការពារបណ្ដោះអាសន្នដល់ជនជាតិហៃទីទាំងនោះគឺដោយផ្អែកលើស្ថានភាពនៃប្រទេសហៃទីបច្ចុប្បន្នពលគឺកោះហៃទីលែងមានគ្រោះថ្នាក់គំរាមកំហែងដល់អាយុជីវិតទៀតហើយដូចនេះជនជាតិហៃទីទាំងនោះលែងមានឧបសគ្គអ្វីរារាំងមិនឲ្យពួកគេត្រឡប់ទៅផ្ទះវិញឡើយសូមបញ្ជាក់ថាក្រោយពីមហន្តរាយរញ្ជួយដីកាលពីខែមករាឆ្នាំ2010នៅប្រទេសហៃទីសារ៉ាមរិចបានទទួលយកជនជាតិហៃទីប្រមាណជិត 60,000 នាក់ប៉ុន្តែលក្ខន្តិកៈរស់នៅរបស់ពួកគេគឺក្នុងនាមជាអ្នកស្នាក់នៅបណ្ដោះអាសន្នតែប៉ុណ្ណោះក្រុមកិច្ចការពីពិសេសមួយក្នុងឋានៈជាជនភៀសខ្លួនក្រុមមន្ត្រីនោះបានបណ្ដាលឲ្យមនុស្សប្រមាណជាង 200,000 នាក់បានបាត់បង់អាយុជីវិតមួយភាគធំនៃរដ្ឋធានីប៉ូតូប្រាំងត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងមានមនុស្សប្រមាណជាង1លាននាក់បានត្រូវបំលាស់ទីកន្លែងទៅកាន់ទីសុវត្ថិភាពប៉ុន្តែការកសាងប្រទេសហៃទីឡើងវិញក្រោយការរំជួយដីនេះតែត្រូវបានគំរាមកំហែងនិងរំខានដោយសារតែមានកត្តាមួយចំនួនដូចជាខ្យល់ព្យុះសង្គ្រាមភាពរំជួយរំជួលនយោបាយក្នុងប្រទេសនិងការរីកបាតនៃជំងឺអាសន្នរោគមានសមាគមនៅអង្គការហៃទីនៅសហរដ្ឋអាមេរិកមិនឯកភាពឡើយចំពោះអំណាចអំណាងបែបនេះរបស់ក្រសួងមហាផ្ទៃអាមេរិកស្ថាប័នតំណាងសហគមន៍ជនជាតិហៃទីទាំងនោះបានរួមគ្នាបង្កើតជាសម្ព័ន្ធមួយដើម្បីតវ៉ាប្រឆាំងនឹងសេចក្តីសម្រេចនេះ
ហើយសម្ព័ន្ធនេះក៏បានអំពាវនាវឲ្យអ្នកតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធភាពអាមេរិកចេញមុខជំទាស់ផងដែរនៅតាមបណ្ដាញសង្គមគេឃើញមានអ្នកតំណាងរាស្ត្រអាមេរិកច្រើនអ្នកបានសម្ដែងប្រកាសជាហូហែលោកប៊ីលណេសិនសមាជិកប្រសិទ្ធភាពអ្នកប្រចាំរដ្ឋហ្វ្លរីដាបានរិះគន់ថាគ្មានហេតុផលណាមួយឡើយដែលត្រូវបញ្ជូនជំទាស់ហៃទីប្រមាណ 25%ប្រចាំរដ្ឋហ្វ្លរីដាបានរិះគន់ថាគ្មានហេតុផលណាមួយឡើយដែលត្រូវបញ្ជូនជំទាស់ហៃទីប្រមាណ 600,000 នាក់ឲ្យត្រឡប់ទៅប្រទេសមួយដែលគ្មានលទ្ធភាពអាចទទួលពួកគេបានសមាជិកប្រសិទ្ធភាពប្រចាំរដ្ឋហ្វ្លរីដាម្នាក់ទៀតមកពីគណៈបក្សសាធារណរដ្ឋគឺលោកម៉ាកូរីវីបានសង្កត់ធ្ងន់ថា បណ្ដាជនជាតិហៃទីដែលបានបាត់បង់សិទ្ធិរស់នៅបណ្ដោះអាសន្នក្នុងកំឡុងពេលរងចាំប្រទេសសម្រេចរបស់តុលាការជនជាតិហៃទីទាំងនោះនឹងអាចទទួលបានការពន្យារពេលចន្លោះពី7ទៅ10ឆ្នាំដើម្បីអាចរស់នៅលើទឹកដីសហរដ្ឋអាមេរិកបន្តទៀតនេះគឺជាវិធីស្របច្បាប់ក្នុងការបញ្ជាកម្លាំងអាជ្ញាធរអាមេរិកបញ្ជូនពួកគេត្រឡប់ទៅប្រទេសកំណើតវិញលោកស្រីម៉ាកលែនបាស្ទៀនអគ្គនាយិកាអង្គការស្ត្រីហៃទីប្រចាំនៅទីក្រុងម៉ាយអាមី
ដែលសោះព្រោះដំណើរការសុំសិទ្ធិរស់នៅមិនងាយស្រួលដោយការគិតឡើយបើតាមទួលេខផ្សព្វផ្សាយដល់រដ្ឋាភិបាលកាណាដាបានដឹងថាចន្លោះពីខែមករាដល់ខែតុលាឆ្នាំ2017នេះមានជនជាតិហៃទីប្រមាណជាង 10,000 នាក់បានលួចឆ្លងដែនចូលទឹកដីកាណាដាភាគតិចណាស់ដែលបានទទួលសិទ្ធិរស់នៅនេះមិនមែនជាករណីលើកទី1ឡើយដែលរដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំបានដកសិទ្ធិរស់នៅបណ្ដោះអាសន្នពីជនភៀសខ្លួនកន្លងមក រដ្ឋាភិបាលអាមេរិកលោកបានលុបចោលសិទ្ធិនេះដល់ជនរស់នៅមិនសតបាក់មកពីប្រទេសស៊ូដង់និងនីការ៉ាហ្គួហើយបច្ចុប្បន្ននេះរដ្ឋាភិបាលអាមេរិកកំពុងពិចារណាលុបចោលលក្ខខណ្ឌពិសេសនេះពីជនជាតិហុងឌូរ៉ាសនិងសាល្វាដ័រជាសរុបមានជនជាតិហុងឌូរ៉ាសនិងសាល្វាដ័រចំនួនប្រមាណ35,000នាក់កំពុងរស់នៅបណ្ដោះអាសន្ននៅលើទឹកដីសហរដ្ឋអាមេរិក ស្ដាប់វិទ្យុបរាង AFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មានតាអត្តបទកាសែតដែលបានបោះពុំផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់សួងសុភារីដូចតទៅកាសែតក្នុងស្រុកនៅព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍នេះបានចាប់អារម្មណ៍មិនខុសគ្នាទៅលើការបញ្ជាឲ្យបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញ ភ្នំពេញប៉ុស្តិ៍ជាភាសាអង់គ្លេសបានសរសេរដោយស្រង់ប្រសាសន៍របស់លោកហ៊ុនសែនថាការបញ្ជាឲ្យក្រសួងមហាផ្ទៃបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR នេះក៏ព្រោះតែអង្គការក្រៅរដ្ឋាភិបាលដ៏ធំមួយនេះបង្កើតឡើងដោយលោកកឹមសុខាក្រោមការបង្កប់បញ្ជារបស់សារ៉ាអាមេរិកតាមសម្ដីលោកហ៊ុនសែនដែលបានលើកឡើងក្នុងពិធីសំណេះសំណាលជាមួយគណៈកម្មការនីកាលពីម្សិលមិញបានលើកឡើងថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបង្កើតឡើងទៅតាមការបញ្ជារបស់បរទេស បរទេសដែលលោកហ៊ុនសែនទំនងសម្ដៅទៅលើសារ៉ាអាមេរិកដែលលោកកឹមសុខាផ្អាកពីនយោបាយមួយរយៈហើយបង្កើតអង្គការនេះឡើងកាលពីឆ្នាំ 2002 លោកនាយករដ្ឋមន្ត្រីបានស្នើឲ្យក្រសួងមហាផ្ទៃស្រាវជ្រាវពីបញ្ហានេះហើយលោកថែមទាំងអះអាងថាការបង្កើតអង្គការក្រៅរដ្ឋាភិបាលមួយទៅតាមការបញ្ជារបស់បរទេសគឺជារឿងខុសច្បាប់ប៉ុន្តែបើអង្គការក្រៅប្រទេសមកបង្កើតដោយសុំច្បាប់លោកហ៊ុនសែនថាមិនមែនជាបញ្ហានោះទេប៉ុន្តែលោកស្រីចក់សុភាពនាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងមន្ត្រីជាន់ខ្ពស់នៃអង្គការនេះផ្សេងទៀតបានលើកឡើងថាមជ្
ដែលជាលទ្ធផលនៃការរិះគន់លើគោលការណ៍របស់ខ្លួន ក៏ប៉ុន្តែនាយកអង្គការនេះអះអាងថាមជ្ឈមណ្ឌលនេះមិនពាក់ព័ន្ធនឹងសកម្មភាពនយោបាយឬបម្រើផលប្រយោជន៍គណៈបកនយោបាយណាមួយនោះឡើយចំណែកលោកអ៊ូវិរៈប្រធានក្រុមប្រឹក្សាភិបាលនៃចំណុចសិទ្ធិមនុស្សកម្ពុជាបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំង
ដោយថាការបិទទ្វារនៃអង្គការនេះវានឹងធ្វើឲ្យមានផលវិបាកធំធេងសម្រាប់សង្គមស៊ីវិលនៅកម្ពុជាទាំងមូល អ្នកទៅសារព័ត៌មានអនឡាញរបស់ស្មីកម្ពុជាវិញសារព័ត៌មាននេះបានលើកឡើងទាក់ទងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរដោយសរសេរពីរឿងផ្សេងមួយទៀតគឺលោកហ៊ុនសែនបានបង្ហាញប្រតិកម្មខ្លាំងចំពោះលោកសំរង្ស៊ីដែលបានប្រៀបធៀបថាជោគវាសនារបស់លោកដូចទៅនឹងអតីតមេដឹកនាំប្រទេសស៊ីមបាវេលោកមូកាបេ តាមលោកហ៊ុនសែនបានថ្លែងក្នុងពិធីសម្ដែងសម្ដីជាមួយកម្មករកម្មការនីនៅកោះពេជ្រកាលពីម្សិលមិញនោះបានបញ្ជាក់ថាលោកមិនមែនជាមូកាបេនោះឡើយហើយលោកក៏បានហៅលោកសំរង្ស៊ីថាជាមនុស្សភ្លីភ្លើដែលប្រៀបធៀបលោកទៅនឹងលោកមូកាបេពីព្រោះតែលោកហ៊ុនសែនអះអាងថាបើហ៊ុនសែនធ្វើដោយមូកាបេលោកត្រូវធ្វើជាង35ឆ្នាំទៀតព្រោះថាលោកមូកាបេអាយុ95ឆ្នាំប៉ុន្តែពេលនេះលោកទៅតែមានអាយុ63ឆ្នាំប៉ុណ្ណោះ តាមសម្រងអត្តបទរបស់រដ្ឋស្មីកម្ពុជាលោកហ៊ុនសែនធ្លាប់បានបញ្ជាក់ថាការដឹកនាំរបស់លោករយៈពេល5ឆ្នាំជាង36នេះមិនមែនជាការដឹកនាំដោយចង់អាវុធនោះទេតែជាការដឹកនាំក្រោមការគ្រប់គ្រងរបស់ប្រជាពលរដ្ឋងាកចេញពីរឿងប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាកាសែតភ្នំពេញប៉ុស្តិ៍ដែលមានពីរភាសាបានលើកឡើងពីរឿងសកម្មជនបរិស្ថានដែលត្រូវរារាំងមិនឲ្យដាក់បដានិងចូលព្រៃឡង់ ពីខែព្រះវិហារភ្នំពេញប៉ុស្តិ៍បានសរសេរថាក្រុមឧឈានុរៈបរិស្ថានក្នុងស្រុកជ័យសែនត្រូវបានចាប់ប្រកាន់ថាបានរារាំងសកម្មជនមិនឲ្យចូលទៅព្រៃឡង់ដើម្បីដាក់ស្លាកនិងបដាតែមិនបានហាមឃាត់គោយន្តដឹកឈើចិញ្ចឹមនោះទេក្រុមការងារការពារបរិស្ថានចំនួន 6 រូបដែលរួមមានសកម្មជនបរិស្ថានលំដាប់ពិភពលោកលោកអ៊ូចលេងផងនោះបានធ្វើដំណើរចូលទៅកាន់ព្រៃឡង់ដើម្បីដាក់ស្លាកនិងចងបដាពាក្យស្លោកក្នុងន័យការពារព្រៃឈើនៅភូមិពើកឃុំពុត្រាស្រុកជ័យសែនកាលពីម្សិលមិញ ប៉ុន្តែត្រូវបានឧឈានុរៈបរិស្ថានបីអ្នកធ្វើការរារាំងហើយហៅទៅជួបអ្នកគ្រប់គ្រងក្រុមល្បាតម្នាក់នៅសហការបរិស្ថានមួយហើយជាចុងក្រោយអ្នកគ្រប់គ្រងក្រុមល្បាតនោះបានសម្រេចមិនឲ្យពួកគេទាំង6នាក់ដាក់បដានិងចូលទៅក្នុងព្រៃឡង់ឡើយដោយលើកហេតុផលថាសកម្មភាពនោះគ្មានការអនុញ្ញាតពីអាជ្ញាធរមូលដ្ឋាននិងខ្លាចធ្វើសកម្មភាពនយោបាយផ្សេងៗ ប៉ុន្តែលោកអ៊ូចលេងប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាបានឲ្យដឹងថាមន្ត្រីបរិស្ថាន3នាក់បានជិះម៉ូតូមកស្ទាក់ឡានក្រុមការងារដោយមិនឲ្យទៅមុខហើយសម្រេចមិនអនុញ្ញាតឲ្យឆ្លងកាត់ឬក៏ចូលតំបន់ការពារជាដាច់ខាតបើមិនមានលិខិតអនុញ្ញាតពីអភិបាលខេត្តនោះទេ យើងបានចាប់នាទីទេសនាសារព័ត៌មាននាព្រឹកនេះដល់នាយកទី Fresh News Fresh News នាព្រឹកនេះបានចាប់អារម្មណ៍ពីរឿងមន្ត្រីនគរបាលក្រសួងហាផ្ទៃម្នាក់ជិះឡានទំនើបវាយនិងបាញ់ទៅលើបរិសុទ្ធ 3នាក់ដោយសារតែរឿងទំនាស់ Fresh News បានសរសេរថាមន្ត្រីនគរបាលក្រសួងហាផ្ទៃម្នាក់បានជិះរថយន្តទំនើបមួយគ្រឿងម៉ាក BMW តាមវាយនិងបាញ់មួយគ្រាប់សម្លុតយុវជនម្នាក់ក្នុងចំណោម3នាក់ បណ្ដាលឲ្យបែកក្បាលហូរឈាមនៅតាមផ្លូវ 598 ជិតស្នងការរាជធានីភ្នំពេញក្នុងសង្កាត់ច្រាំងចម្រេះទី2ខណ្ឌឫស្សីកែវរាជធានីភ្នំពេញកាលពីយប់ម្សិលមិញ ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ វិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង២រសៀលនេះតទៅគឺជាព័ត៌មានជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអគុណរ៉ូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនឹងខ្ញុ